Ok, trên là bố mà xôm chấm điểm số là số xây bằng bốn đến phía sau nữa nhé. Giờ miền Meridian và chỉ có một tí cái tôi chỉ mới would like plus infinitive chỉ cái robia pra would like với bố chỉ mới nữa infinitiveแต่taยัง pra với đại biệt này là ok สำหรับ level A2 หรือก็ elementary จะมีโดยเราต้องจะมี grammar explanation จะมี questions and answers สำนวนจำลายจะมีประมาณจำนวนได้แต่ประโยคของเรียนนั้นโอเคจะมีจำนวนตัวโบคือสุดท้าย what would like plus infinitive means star would like plus infinitive นั้นมีอะไรอย่างไรจำลายคือ would like plus infinitive plus base verb means a polite way to talk about wants plans or offers now or future ចឹងwould like បូកជាមួយ to បូក base verb ហ្នឹងជាវិធីគួរសមយ៉ាងដែលថាជាការគួរសមណាដើម្បីនិយាយពីការចង់បាននិយាយពីផែនការនិយាយពីការផ្ដល់ជូន offer ហ្នឹងការផ្ដល់ឲ្យហ្នឹងតែតទៅមួយពេលឥឡូវឬក៏ពេលអនាគតទេអញ្ចឹងគឺសំដៅទៅលើអ្វីដែលចង់បានព្រោះពាក្យ would like យើងប្រែថាចង់អញ្ចឹងតែពាក្យ want ក៏ប្រែថាចង់ដែរតើវាខុសគ្នាបែបណាអូខេយើងមើល compare ប្រៀបធៀបបន្តិចឧទាហរណ៍ថា I want to order soup មួយទៀតគឺ I'd like to order soup អញ្ចឹងពាក្យហ្នឹងវាមានពីរប្រយោគផ្សេងគ្នាហើយពាក្យប្រយោគដំបូងហ្នឹងគេដាក់ថា direct វាផ្ទាល់ពេលអញ្ចឹងដល់ពេលទី2គេដាក់ថា polite វាគួរសមជាងអញ្ចឹងដើម្បីបង្ហាញពីការគួរសមពីការគោរពជាងប្រើ I would like ហ្នឹងអូខេអញ្ចឹងវាគួរសមជាង want បើ want ខ្ញុំចង់គឺវាមិនសូវវារៀងឆ្លើយវាមិនសូវគួរសមទេអញ្ចឹងណាអានេះជាការប្រៀបធៀបទេអូខេយើងមក core form ទម្រង់សំខាន់របស់វាគឺ affirmative ទម្រង់ស្របគឺ subject plus would like plus to plus verb អញ្ចឹងទម្រង់របស់វាគឺ subject ប្រធានហើយមាន would like មាន to ហើយមាន verb អូខេដល់ពេលឧទាហរណ៍ថា I would like to sit ខ្ញុំចង់អង្គុយអញ្ចឹង I like to sit ជាងកាត់ទម្រង់កាត់ក៏បានដែរដល់ពេល negative បដិសេធវិញ subject បូកជាមួយ would not like អញ្ចឹង not យើងដាក់ពីក្រោយ would ទៅ I would not like to បូក verb បើថា I wouldn't សរសេរកាត់ក៏បានដែរ I wouldn't like to wait ខ្ញុំមិនចង់រងចាំទេអូខេអូខេយើងមើលបន្តទៀតgeneral questions with would like វិញម្ដងអូខេតម្រង់វា pattern គំរូរបស់វាគឺ would plus subject plus like to plus verb ហើយសញ្ញាសួរអញ្ចឹងទៅshort answer ចម្លើយខ្លីអាចឆ្លើយថា yes subject ហើយ would ក៏បាន yes I'd like to ក៏បានអញ្ចឹងយើងមានពីរជម្រើស yes I would ខ្លីក៏បាន yes I'd love to ក៏បាន I'd like to អូខេអញ្ចឹងយើងអាចប្រើអញ្ចឹងបានអញ្ចឹងរបៀងចម្លើយខ្លីរបៀងចម្លើយមានពីរមកឬក៏បើយើងឆ្លើយ no subject បូកជាមួយ wouldn't ឬក៏ no I wouldn't អូខេ example ឧទាហរណ៍ថា would you like to order now តើអ្នកចង់កំងអាហារនៅពេលឥឡូវដែរទេបើយើងឆ្លើយថាអូខេចង់កំងយើងអាចឆ្លើយថា yes I would ឬក៏ yes I like to ឬក៏ no I wouldn't អូខេបើមិនចង់ទេwould she like to join us តើនាងចង់ចូលរួមជាមួយពួកយើងមិនដែរទេ yes she would ឬក៏ yes she love to she like to អញ្ចឹងតាអូខេឧទាហរណ៍មួយទៀតគឺ would they like to play to pay by card អញ្ចឹងតើពួកគេចង់ថាបង់ឬក៏ចេញលុយតាមរយៈកាតធនាគាររបស់គេឬបើមិនអត់ចង់បង់តាមរយៈកាតធនាគារគេអាចឆ្លើយថា no they wouldn't បើ yes they would ក៏បាន yes they like to ក៏បានហ្នឹងទៅតមួយ polite add on ចំណុចបន្ថែមមានន័យថាយើងអាចប្រើចម្លើយនេះបានជំនួសឲ្យ yes I would ឬក៏ yes I like to ហ្នឹងយើងអាចនិយាយថា yes please តែប៉ុណ្្នឹងក៏បានដែរណាហើយហ្នឹងវាគួរសមទៀតឧទាហរណ៍គឺថាwould you like to order now yes please អញ្ចឹងគេអាចយកឲ្យមនុស្សយើងមើលអញ្ចឹងបើអត់ទេ no thank you អញ្ចឹងយើងប្រើអញ្ចឹងជំនួសបានហើយវាជាការគួរសមទៀតអញ្ចឹងនៅពេលដែលយើងអង្គុយញ៉ាំអីនៅកន្លែងញ៉ាំអីជាដើមយើងអាចឆ្លើយប្រើ clear ពីខាងចុងខាងក្រោយហ្នឹងក៏បានដែរបើគេសួរថាយើងថា would you like to order now yes please ឬក៏ no thank you អញ្ចឹងណាអូខេមួយទៀតគឺ W equations ជាមួយនឹង would like to អូខេយើងមើលតម្រងរបស់វាគឺមាន W word ហើយមាន would មាន subject មាន like to បូក verb សញ្ញាសួរអូខេអញ្ចឹង W word จะមាន what where when who which how ឬក៏ why ជាដើមហ្នឹងគឺជាឧទាហរណ៍ទៅមួយ W word យើងមើលអត្ថន័យរបស់វា meaning ask for specific information about someone's preference or plans អញ្ចឹងយើងសួរទៅតងជាមួយនឹងព័ត៌មានជាក់លាក់អំពីចំណង់ចំណូលចិត្តឬក៏គម្រោងរបស់អ្នកណាម្នាក់យើងប្រើ would like ហ្នឹងexample យើងឧទាហរណ៍ what would you like to eat តើអ្នកចង់ញ៉ាំអ្វីយើងចង់សួរពីចំណង់ចំណូលចិត្តរបស់គេអញ្ចឹងបើគេឆ្លើយថា I like to eat noodles យើងចង់ញ៉ាំបែបជា noodle ជាកាទៀវឬជាអីចឹងណាអញ្ចឹងយើងចង់ដឹងពីចំណង់ចំណូលចិត្តរបស់គេ preference របស់គេ where would she like to sit តើនាងចង់អង្គុយនៅកន្លែងណា she like to sit near the window អញ្ចឹងយើងចង់ដឹងពីថាគាត់ទៅចង់អង្គុយនៅកន្លែងណាគាត់ចង់អង្គុយនៅក្បែរប្អូនអញ្ចឹងទៅwhen would they like to meet តើពួកគេចង់ជួបគ្នានៅពេលណា they would like to meet at 3 p.m. ចឹងនេះចង់ដឹងពី plan គម្រោងណាចង់ជួបនៅម៉ោង3អូខេទីបន្ទាប់គឺ
who would you like to invite តើអ្នកចង់អញ្ជើញឬក៏បបួលនរណាខ្លះអញ្ចឹង I like to invite my classmates ខ្ញុំចង់បបួលមិត្តភក្តិរបស់ខ្ញុំអូខេនេះគឺជាគម្រោងរបស់គេដែរមួយទៀតគឺ which បាញ់ពីជំរើស which would you like to try first តើមួយណាដែលអ្នកចង់សាកល្បងមុនគេ I like to try the salad ខ្ញុំចង់សាកល្បង salad មុនគេទៅដល់មួយការកំងហូបនៅភោជនីយដ្ឋានណាអញ្ចឹងបន្តទៀតយើងមើល how would you like to pay តើអ្នកចង់បង់លុយដោយរបៀបណាដែរ I like to pay in cash ខ្ញុំចង់ឲ្យជាសាច់ប្រាក់វិញអូខេអញ្ចឹងអូខេហ្នឹងសួរពីចំណង់ចិត្តរបស់គេចង់ធ្វើបែបណាមួយទៀតគឺ why would he like to change seats ហេតុអីមកជាគាត់ចង់ដូរកៅអីអង្គុយចម្លើយគឺ he like to be closer to the screen គាត់ចង់អង្គុយក្បែរអេក្រង់ទៅអញ្ចឹងណាអូខេចឹងយើងមើលនេះកាន់តែជាឧទាហរណ៍ទៅតមួយ WA word អញ្ចឹងណាហើយយើងសួរ WA word នេះគឺគោលដៅរបស់យើងចង់ដឹងពីចំណង់ចិត្តរបស់អ្នកម្នាក់ឬក៏គម្រោងរបស់អ្នកម្នាក់អូខេមួយទៀត contractions you'll hear ចង់ថាពាក្យបង្រួមខ្លីដែលអ្នកនឹងឮឧទាហរណ៍ថា at អញ្ចឹង I ជាមួយ d មួយចំណេះ d ណា at you'd he'd she'd we'd they'd អញ្ចឹងគឺកាត់ហ្នឹងគឺមកពាក្យកាត់ d នេះគឺមកពី would ដែលយើងត្រូវតែប្រយ័ត្នខ្លួនហ្នឹងដែរអូខេអញ្ចឹង wouldn't មកពី would not ស្មើ would not អូខេហើយ in questions would you នៅក្នុងសំណួរ would you ហ្នឹងគឺ no contraction អាចសរសេរកាត់បានទេណា for would plus subject at the start អញ្ចឹងមិនអាចកាត់បានទេអូខេអញ្ចឹងសង្ឃឹមថាអ្នកអាចយល់ពី contraction របស់ would បានទី2គឺ typical use ការប្រើប្រាស់សាមញ្ញរបស់ would like អញ្ចឹងជាទូទៅយើងប្រើវាសម្រាប់ ordering ឬក៏ service situation សម្រាប់ការកំងអីមួយណាឬក៏សម្រាប់ស្ថានភាពជាតកតមួយសេវាកម្មអីផ្សេងៗក៏ដោយឧទាហរណ៍ថា what would you like to drink តើអ្នកចង់ផឹកអីគេអញ្ចឹងគឺតើមួយសេវាកម្មហូបអាហារហើយ I like to drink iced tea ចង់ញ៉ាំតែទឹកកកអញ្ចឹងដែរទី2គឺទៅមួយ invitations or offers ទៅមួយការអញ្ជើញការបបួលឬក៏ការផ្ដល់ឲ្យណាឧទាហរណ៍ថា would you like to join our study group តើអ្នកចង់ចូលរួមក្លឹបសិក្សារបស់យើងបានទេបើជាគេចង់គឺ yes I like to អញ្ចឹងវាទៅជាមួយការបបួលនៅណាម្នាក់ទី3គឺទៅ plans preference ទៅមួយគម្រោងឬក៏ចំណង់ចំណូលចិត្តរបស់ណាម្នាក់ឧទាហរណ៍ថា where would you like to go this weekend តើអ្នកចង់ទៅណានៅថ្ងៃចុងសប្តាហ៍អញ្ចឹងការសួរទៅមួយ would like អញ្ចឹងគឺមានន័យថាយើងគួរសមមែនតើជាសួរពីផ្លិតគម្រោងរបស់គេ I like to go to the beach ដល់គឺពេលគេឆ្លើយវិញខ្ញុំចង់ទៅឆ្នេរសមុទ្រអញ្ចឹងទៅអញ្ចឹងយើងនេះជាការប្រើប្រាស់សាមញ្ញទាំង3របស់ would like ហ្នឹងអូខេមួយទៀតបន្តទៀត keep to អញ្ចឹង typical use មួយទៀតគឺទៅមួយ keep to មានន័យថា I like to sit មិនមែន I like sit ទេត្រូវចាំបាច់ត្រូវដាក់ to ចំណុចយើងដាក់អត់ដាក់ to គឺខុសហើយអញ្ចឹងណាព្រោះពាក្យវាគឺ would like to បូក verb មួយទៀត question order លំដាប់លំដោយនៃសំណួរ would plus subject plus like to plus verb អូខេអញ្ចឹងឧទាហរណ៍ថា would you like to start អញ្ចឹងគឺបែបនេះមិនមែន do you would like ទេអញ្ចឹង would ហ្នឹងអាចបង្កើតសំណួររបស់ខ្លួនឯងបានchứមិនបាច់ប្រើ do ទៀតទេអូខេយើងមើល common mistake ហើយនឹងរបៀបធ្វើឲ្យវាល្អឲ្យត្រូវឡើងវិញយើងមើលទី1គឺ missing to ធ្វើម៉េចក៏ដោយ complete to I like it មិនមែនទេគឺ I like to eat អូខេ I like to eat តែមាន to ចំណុចទី2 using do in question កុំប្រើ do នៅក្នុងសំណួរមិនមែន do you would like to ទេគឺ would you like to តែម្ដងអូខេទី3 mixing with gerund កុំច្បល់វាជាមួយនឹង verb ing ឧទាហរណ៍ថា I like eating pizza មិនមែន I like eating ទេគឺ I like to eat pizza គឺបែបហ្នឹងអូខេទី4 to direct when being polite ខ្ញុំន័យថានិយាយផ្ទាល់ខ្លាំងពេកនៅពេលដែលគួរតែនិយាយគួរសមណាឧទាហរណ៍ថា I want to pay now អញ្ចឹងនេះគឺជា common mistake កាលណា I want to pay now គឺរៀងមិនគួរសមទេអញ្ចឹងយើងគួរតែ I'd like to pay now please ទៀតបើដាក់ please ទេកាន់តែគួរសមដែរទេអញ្ចឹងនេះគឺជាការ common mistake កំហុសសាមញ្ញទាំង4ដែលយើងគួរតែជៀសវាងអូខេឥឡូវចូលដល់ចំណុចពិសេសគឺសំណួរចម្លើយវិញម្ដងជំរាបសំណួរមួយចំនួនប្រហែលជា10សំណួរដែរសំណួរទី1សួរថា what does would like mean តើ would like មានន័យយ៉ាងម៉េចទី2 when do we use would like plus infinitive តើយើងប្រើ would like ជាមួយ infinitive នៅពេលណាទី3 what is the structure for positive sentences តើអ្វីទៅជារូបមន្តសម្រាប់ប្រយោគស្របទី4 how do we make yes no question តើយើងបង្កើតសំណួរ yes no ដោយរបៀបណាទី5 how do we answer yes no question តើយើងឆ្លើយសំណួរ yes no ដោយរបៀបណាទី6 how do we make w equation យើងបង្កើតសំណួរ w8 ដោយរបៀបណាទី7 can we use contractions តើយើងអាចប្រើទម្រង់ខ្លីបានដែរទេទី8 do we use to after would like តើយើងប្រើ to នៅបន្ទាប់ពី would like ដែរទេទី9 can we use would like for things and actions តើយើងប្រើ would like សម្រាប់វត្ថុអីមួយឬក៏សម្រាប់ជាសកម្មភាពបានដែរទេអូខេទី10ចុងក្រោយ how is would like different from want តើ would like និង want ខុសគ្នាយ៉ាងម៉េចគេយើងមាន10សំណួរហ្នឹងអូខេឥឡូវយើងរៀនឆ្លើយមួយសំណួរទី1គឺថា what does
would like mean អញ្ចឹងចម្លើយគឺ would like means to want something politely អញ្ចឹងន័យថា would like មានន័យថាចង់បានអ្វីមួយតែដោយគួរសមអូខេជាកាលណាយើងប្រើ would like មានន័យយើងគួរសម example I would like a cup of tea ខ្ញុំត្រូវការកាហ្វេតែមួយពេលអញ្ចឹងយើងគួរសមបន្តិចទី2 when do we use would like plus infinitive យើងប្រើ would like plus infinitive នៅពេលណាចម្លើយគឺ we use it to talk about what we want to do យើងចង់ថាយើងប្រើវាដើម្បីនិយាយពីអ្វីដែលយើងចង់ធ្វើយើងចង់អត្ថន័យវាស្មើ want ចង់អញ្ចឹងហើយគាត់ថាវាបង្ហាញពីការគួរសមជាង example I would like to visit Paris ខ្ញុំចង់ទៅលេងទីក្រុងប៉ារីសអញ្ចឹងទៅអូខេទី3 what is the structure for positive sentences តម្រងស្របរបស់វាគឺបែបណាអញ្ចឹង subject plus would like plus to plus verb ចប់ប៉ុណ្ណឹងអូខេ example she would like to learn Spanish អញ្ចឹងយើងប្រាប់ទៅតម្រងគឺបានតែចម្លើយទី4 how do we make general questions តើយើងបង្កើតសំណួរ general ដោយរបៀបណាចម្លើយគឺ would plus subject plus like plus to plus verb plus question mark ហ្នឹងទៅ example would you like to join us អូខេអញ្ចឹងយើងនិយាយភាសាអក្សរទៅបានហើយទី5 how do we answer general question តើយើងឆ្លើយសំណួរ general ដោយរបៀបណាចម្លើយ yes I would or no I wouldn't អូខេឬក៏យើងនិយាយថា yes please ក៏បាន no thank you ក៏បានអូខេអញ្ចឹងឧទាហរណ៍ថាគេសួរថា would you like to have dinner yes I would ឬក៏ yes please អូខេទី6 how do we make WA question យើងបង្កើតសំណួរ WA ដោយរបៀបណាអញ្ចឹង structure របស់វាគឺ WA word plus would plus subject plus like plus to plus verb question mark អូខេប៉ុណ្ណឹងគឺអូខេ example what would you like to eat តើអ្នកចង់ញ៉ាំអីគេអូខេទី7 can we use contractions តើយើងអាចប្រើទម្រង់ខ្លីបានដែរចម្លើយគឺ yes would can be shortened to the អូខេអាបន្តមួយ for sub the អូខេអញ្ចឹងឧទាហរណ៍ថា I'd like to watch a movie ខ្ញុំចង់មើល movie អញ្ចឹង I'd like I would like ទៅជា I'd like អញ្ចឹងព្រមសំឡេងបញ្ចូលគ្នាទៅទី8 do we use to after would like តើយើងប្រើ to បន្ទាប់ពី would like ទៅចម្លើយគឺ yes always use to before the verb តែងតែប្រើ to ចំណេះណាមុនពេលដាក់គេស័ព្ទមួយទៀតហ្នឹងឧទាហរណ៍ថា they would like to go អញ្ចឹងមុនពេល go ត្រូវតែមាន to go shopping ពួកគេចង់ដើរទៅអីវ៉ាន់ទី9 can we use would like for things or actions តើយើងអាចប្រើ would like សម្រាប់វត្ថុអីផ្សេងៗឬក៏សម្រាប់សកម្មភាពណាទេចម្លើយគឺ yes for things I would like some coffee ខ្ញុំចង់ខ្ញុំត្រូវការកាហ្វេអូខេឬសម្រាប់សកម្មភាព I would like to drink coffee ខ្ញុំចង់ផឹកកាហ្វេហ្នឹងគឺបានពីសកម្មភាពហើយអូខេគឺបែបហ្នឹងទី10 how is would like different from want តើ would like និង want ខុសគ្នាយ៉ាងម៉េចចម្លើយគឺ would like is more polite and more and formal than want អូខេអញ្ចឹង would like ហ្នឹងគឺវាគួរសមហើយវាផ្លូវការជាង want អូខេ example I want to live less polite អត់គួរសមទេ I would like to live ខ្ញុំចង់ចាក់ចេញអញ្ចឹង more polite វាគួរសមជាងអញ្ចឹងនេះជាចំណុចខុសគ្នាចឹងសរុបមកយើងមានតែ10សំណួរទេដើម្បីសួរឆ្លើយទៅមួយ would like សង្ឃឹមថាអ្នកអាចស្វែងយល់ពីមេរៀន grammar បច្ចេកទេសនឹងបានទៅមួយ would like ហើយយកវា convert វាទៅជា speaking បានតាមរយៈសំណួរចម្លើយទៅហ្នឹងគេអញ្ចឹងមេរៀនការបញ្យល់របស់យើងមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នានៅមេរៀនបន្តទៀត Thank you